온그지엄농사라이빙상지엄게스나이미메로온그지온ngày đó mong đầy những chuông kia anh thơ cứ chưa đứng chạy đầm tại bên đông ban đang mừng thà bụi yên miên đi say tại tay xua tại bệnh đông tha chỉ vẫn mình đôi chiếc vàng quay vì ban chú khen cho đời này từ bọn đang chấm lại buồn thì miên nó bằng ồn ao chi vật bọn miên này bán có bài thay មានក្តីសុំលះទេអូនគឺជាមនុស្សស្រីពេញសែងជាងគេស្នាយមាសមេព្រោះអូនគឺជាអូនយើងលោកគ្នាអ្នកណាអិនខ្ចង់តែសំខាន់ចិត្តស្មងឲ្យគ្នាសន្យាមិនបង់បង់គ្នាលុងចាំងចោរៀងរៀងខ្លួនបែរដងអូនជារបងបងជីវិតបងរបងស្គួនរាំងសាស្នេហ៍ឲ្យគង់វងជានិរន្តរតទៅដំបងដែលយើងជួមគ្នាអញថាគឺជារឿងចៃដន្យតែបែងដងបានដឹងមុនថាពួកយើងមាននិស័យតែតែសួរតែបែងដងថាជីវិតមិនដូចជាខ្វាងអ្វីពេលបានជួបគ្នាចរណៃតែបងដឹងចំឡើយវាន់គ្មានរោបងអូនឲ្យជីវិតបងមានន័យបានក្បែរថ្លៃមានក្តីសុំលះទេអូនគឺជាមនុស្សស្រីពេញសែងជាងគេស្នាយមាសមេព្រោះអូនគឺជាអូនយើងលោកគ្នាអ្នកណាអិនខ្ចង់តែសំខាន់ចិត្តស្មងឲ្យគ្នាសន្យាមិនបង់បង់គ្នាលុងចាំងចោរៀងរៀងខ្លួនបែរដងអូនជារបងបងជីវិតបងរបងស្គួនរាំងសាស្នេហ៍ឲ្យគង់វងជានិរន្តរតទៅវាន់ទៀនរបងអូនឲ្យជីវិតបងមានន័យបានក្បែរថ្លៃមានក្តីសុំលះទេអូនគឺជាមនុស្សស្រីពេញសែងជាងគេស្នាយមាសមេព្រោះអូនគឺជាអូន